ភ្នំពេញក្រោនបានបញ្ចប់ការប្រកួតចុងក្រោយរបស់ខ្លួននៅក្នុងពូល F នៃការប្រកួត AFC Cup ឆ្នាំ 2023-2024 គ្រប់ stake កាលពីយប់មិញនេះដោយបានចាញ់ម្ចាស់ផ្ទះ San United ដោយលទ្ធផល 2-1 នៅក្នុងពហុកីឡដ្ឋាន Tuvana Stadium របស់មីយ៉ាន់ម៉ាទោះបីជាចាញ់ការប្រកួតនេះពិតមែនតែភ្នំពេញក្រោនក៏មានលទ្ធភាពគ្រប់គ្រាន់សម្រាប់ឆ្លងផុតពូលជាលើកដំបូងក្នុងប្រវត្តិសាស្ត្របាល់ទាត់កម្ពុជាដោយឆ្លងកាត់6ប្រកួតចាញ់2និងឈ្នះ4ដងមាន12ពិន្ទុឈរនៅលេខ2ក្នុងពូលខណៈដែលក្រុម Macarthur FC របស់អូស្ត្រាលីឈរកំពូលតារាងមាន15ពិន្ទុគូបញ្ជាក់ឲ្យដឹងផងដែរថាភ្នំពេញក្រោនរបស់កម្ពុជាឡើងទៅដល់វគ្គ Zonal Semi-finals Asian Zone ប្រហែលជាត្រូវជួបក្រុមខ្លាំង Central Coast Mariners របស់អូស្ត្រាលីនាថ្ងៃទី22ខែកុម្ភៈឆ្នាំ2024នៅលើទឹកដីអូស្ត្រាលីក្លឹបភ្នំពេញក្រោនក្រុមការដឹកនាំរបស់លោក Ole Starinski បានបើកទំព័រប្រវត្តិសាស្ត្រថ្មីជាក្រុមបាល់ទាត់កម្ពុជាដំបូងគេដែលអាចឡើងដល់វគ្គ Zonal Semi-final នៃពានរង្វាន់ ASC Cup រដូវកាលឆ្នាំ 2023-2024 សូមបងប្អូនប្រជាជនកម្ពុជាទាំងអស់មេត្តាជួយគាំទ្រវិស័យបាល់ទាត់កម្ពុជាយើងទាំងអស់គ្នាឲ្យបានច្រើនកកសូមអរគុណ